ហ្នឹងមានអានេះហ្នឹងនេះបាន50គីឡូព្រឹកអានចើនេះហេដៃមិនដៃដប់វាបានទេ10គីឡូ7គីឡូបើគីឡូដៃ10គីឡូកន្លះដៃ10 70គីឡូយ៉ាអូយដល់ណោក្ដាមបាននេះដៃក្ដាមបងប្អូននេះចាក់ស្មោលងចាក់តោអេសានអ្នកបំញនេះបងប្អូនមើលឲ្យនេះអូដល់បាមកដល់បងអើយបងប្អូន5អើយអត់ទេបានទូអាញ់យ៉ាតែចាញ់ទូលឹកនេះលឹកអឺមែនលឹកទៅមួយលោកជូលឹកស្នួលចាញ់លោកជូលឹកស្នួលឯងលោកជូទឹកឆ្ងាញ់ងងអើជឿដោះលឹកធ្នូយកលឹកទី1ឃើញខាងណាទៅវិញហ្នឹងយកវិញតាមទៀងមករើនេះឆ្ងល់ជ្រូកទៅឆ្ងល់ជ្រូកញ៉ាំហើយឆ្ងល់ជ្រូកនៅក្បាលហ៎អាឆ្ងល់ជ្រូកធ្លាប់ហើយលុកលក់ហើយអាពូលីឆ្ងល់ជ្រូកទៅកូនឆ្មាទៀតអូដល់កដាវដែរឃើញយកនេះនៅខាងនេះគេអត់លាប់ទៅគេរូកោះទឹកក្បាលទៅអស់វាខាតទឹកក្បាលទៅស្បែកខាតអស់កោ7គីឡូបាត់ហើយមកតបពួនខាតមកមើលឲ្យមានប្រេងសាហើយដល់ទៀតសម្អាតទឹកបុលសុទ្ធទៀត